បាទសូមគោរពនឹងជម្រាបសួរដល់បងប្អូនដែលតាមដាននៅក្នុងសង្គម Facebook ហើយថ្ងៃនេះខ្ញុំបាទរតនៈមកពីក្រុមទស្សនៈពលករកម្ពុជាបាទសូមធ្វើឃ្លីបវីដេអូមួយនេះដើម្បីចង់ផ្ញើជូនលោករៀលខេមរិនដែលជាតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិហើយមួយទៀតខ្ញុំចង់និយាយទៅក្រុមពលពតមួយចំនួនតូចដែលនៅសហរដ្ឋអាមេរិកបាទហើយដើម្បីកុំឲ្យខាតពេលយូរខ្ញុំនឹងចាក់វីដេអូរបស់លោករៀលខេមរិនថាខ្ញុំនឹងចង់និយាយអីបាទជូនលោកអីតំណាងរាស្ត្រណារបស់គណៈបក្សសង្គ្រោះជាតិបាទនេះហើយចរិតចោលមកសៀតចរិតឆ្កែមិនចោលហ្មងបាទក្នុងអាខាទូនីតិខ្លួនឯងជាតំណាងរាស្ត្រទាំងមូលសំតប្រជាពលរដ្ឋគោរពស្រឡាញ់ណាហើយគេមានគេណាអ្នកកាមេរ៉ាគេកាន់ឆ្វេងឆ្វាយពេញទៅនោះគេធរគេឲ្យដឹងថាអូមេគេល្អហើយឲ្យមើលថាឲ្យប្រជាពលរដ្ឋគេមើលមកថាគេនឹងធ្វើបុណ្យល្អណាវាមិនបាច់ទៅខ្មាស់ទេណាអាល្អគេដឹងល្អអាអ្នកដែលមិនល្អគេដឹងហើយណាហើយទៅចាំបាច់ស្អីនឹងធរយ៉ាងច្រើនមកលោកអើយលោកណាហើយវាឆ្ងាយផងថាចេះទៀតហើយបើថាចង់ចូលបុណ្យឬក៏មិនចូលអីណាចាំបាច់ទៅសួរគេប្រកាសយកស្អីណាគេចង់ពាក់អាវគណៈបក្សសង្គ្រោះជាតិគេចង់ពាក់អាវគណៈបក្សប្រជាជនកម្ពុជាគេចង់ពាក់អាវគណៈបក្ស LDP គេដល់ជាសឹករបស់គេតាហើយចាំបាច់ទៅសួរប្រកាសយកស្អីណាចិត្តខ្ញុំចង់ធ្វើបុណ្យធ្វើបុណ្យទៅយីអបិនេះណាចូលបុណ្យហើយសួរគេថាឃើញតើឯងណាស្លៀកពាក់គណៈអាវគណៈបក្សប្រជាជនមែនមិញណាហើយទៅសួរងប់ស្អីឯងឆ្ងល់ដល់ហើយបីណាទៅធ្វើបុណ្យឬមិនក៏ទៅធ្វើនយោបាយដល់ថ្ងៃហ្នឹងណាអានយោបាយផ្សេងទុកសិនទៅណាយើងចង់ធ្វើបុណ្យធ្វើបុណ្យសិនទៅក៏ទៅតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិមិនថាថ្នាក់នំមិនថាថ្នាក់ក្រោមគឺចរិតចោលមួយសៀតឆ្កែទាំងអស់ហ្មងណាជាពិសេសអារឿងបញ្ហាចូលវត្តចូលធ្វើបុណ្យបាទកាន់បាត់ផ្កាទៅអូតោះយើងគណៈបក្សសង្គ្រោះជាតិយើងចូលធ្វើបុណ្យទៅទៅពេលអស់ពីបាត់ផ្កាទម្លាក់បាត់ផ្កាចោលដាក់ក្បាលមីក្រូមកស្រែកនយោបាយបណ្ដោយណាហើយពួកអនុរស់នេះគឺវាចរិតអញ្ចឹងគឺអត់ចោលហ្មងណាជាពិសេសអង្គទឹកនេះហ្នឹងនេះបាទហើយខ្ញុំស្គាល់តែប៉ុណ្្នឹងណាធ្លាប់និយាយជាមួយខ្ញុំតាមឆាតណាសួរឥឡូវគ្មានមកចោលស្អីទេឥឡូវឃើញវីដេអូផ្ទាល់ចឹងមិនដឹងថាឡប់ផ្ទាល់ហ្មងណាដល់ឈួតពលសម្ដានដែលគេខ្លះគេសារគេអត់មានអ្នកខមមិនទៀតណាបើខ្លះគេបងប្អូនខាងដែលគ្រប់គ្រងCPP ណាឬមួយបងប្អូនដទៃទៀតណាគេសារអត់តតែពេលនេះឈួតទេណាអីចង់ឈួតចង់មើលតមើលវីដេអូចង់វល់តាមដែរបាទធ្វើដល់ថ្នាក់អាណាមនេះធ្វើចរិតលេលលអញ្ចឹងហើយខ្ញុំនិយាយតែប៉ុណ្្នឹងតែណាជូនលោករីខាំរិនក៏មិនច្រើនដែររឿងប៉ែនឹងច្រើនណាប៉ុន្តែចាំសាក់ហើយហើយមួយទៀតសូមតាមផ្ញើជូនដល់អស់លោកដែលនៅសរុបរិទ្ធណាស្លៀកពាក់ឈុតខ្មៅលើថាប៉ូលីសអាមេរិកចាប់ទៀតអើយដល់កហើយណាគេទៅប្រទេសគេអញ្ចឹងណាកុំទៅឈួតភ្លីភ្លើអញ្ចឹងអត់ល្អទេហើយអាលសមិនគិតនាំគ្នាពាក់អាលសតំណាងភាពស្អាតស្អំត្រឹមត្រូវមិននាំគ្នាពាក់ទៅពាក់ខ្មៅប្រកាសងប់យកស្អីណាប្រពេលអញ្ចឹងមិននឹងសមមុខណាអាមនុស្សអាក្រក់អញ្ចឹងយល់ទេហ្នឹងហើយប្រទេសប្រជាធិបតេយ្យរបស់គេប្រពេលគេចាប់ប្រមាណដងគេហើយហៅសួរនាំអញ្ចឹងទៅមិននឹងខ្លួនហ្នឹងហើយគ្នារាប់ម៉ឺនអ្នកនៅអាមេរិកនៅរាប់ពាន់រាប់ម៉ឺនអ្នកត្រពើបដកម្មឬក៏ធ្វើឲ្យមួយតែ30ណាស់100ណាស់ទៅលំមនឹងខ្លួនហើយតាំងពីមនុស្សមកកណូគាំទ្រឥឡូវធ្លាក់មកដល់ដល់20ណាស់30ណាស់100ណាស់អីហ្នឹងលំមនឹងខ្លួនហើយអស់លោកហើយមេត្តាថាបើសិនជាមានបញ្ហាសាក្រោយណាអាចកំហងឬអាចជិមជុកអាអីចេះធម្មតាទៅណាតែបើថាជ្រុលទៅហើយបើថាຕ້ອງទៅអាខ្មៅអាចដាក់ក្នុងចិត្តចេះបាទចេះមកអាមកកណូមកណោះគ្នាពេលពេលអាខ្មៅណាយីឲ្យតែលោកសំរងស៊ីនោះស្អីអាខ្មៅរំដងភាពខ្មៅងឹតអ្ហ៎គេអាភិបអក្រក់អញ្ចឹងទៅគេតរងឲ្យប្រកាច់យកស្អីពួកនេះទៅទៅយកទៅវល់អងណាហើយគឺវីដេអូនេះគឺមានប៉ុណ្ណឹងទេណាគាត់ថាអំពើអក្រក់គឺគេបង្ហាញឲ្យគេថាឥឡូវនេះគឺបង្ហាញឃើញអស់ហើយណាអញ្ចឹងសូមមេត្តាថាបើថាជួបបានជួបទៅបាទគុណច្រើន